គេថាយើងអ្នកសុំសិលហ្នឹងមិនបាច់និយាយទេពីទឹកដីពីនយោបាយហឹមយាយយាយណែសុំសិលបាច់និយាយក៏ទេធ្វើនយោបាយអីចឹងទៅគេយកអោខ្ញុំមិនណាគេស្ងល់ហ្នឹងគុណប៉ុន្តែសេចក្តីមេត្តាករុណារបស់ព្រះជាម្ចាស់ឲ្យយើងធ្វើនេះឲ្យយើងតស៊ូក្នុងជីវិតដែលកើតមកក្នុងលោក ឃើញបងប្អូនយើងក្រីក្រតែយើងហ្នឹងចិត្តវាចុកប៉ុន្មានប្រគុណអើយចុកចិត្តអាអត់ស្អីឲ្យគេអាណិតគេប៉ុន្តែខ្ញុំមិនណាមិនមានទេក្រហ្នឹងឯងប្រគុណបានណាតគេចឹងអត់លឺនិយាយចុកខ្មែរចុកឲ្យធូងចង់លឺឯងប្រគុណ ស្អីទៅនយោបាយយោប្រទេសគេដោយប្រទេសអាមេរិកណាណានិយាយពីរឿងនយោបាយគេតសាគេថាអីនៅនេះឆ្លាតណាកូនគេឆ្លាតកូនគេចេះដឹងចេះគិតចេះគូរឿងសង្គមរឿងជាតិរឿងនយោបាយដល់ប្រទេសយើងឲ្យតំណាគិតរឿងនយោបាយយើញាក់ងាប់អាកូនកូនកុំនិយាយកុំនិយាយកុំទីងាប់ហ្នឹងងាប់ហ្នឹង ហើយមួយទៀតឲ្យតំណាងនិយាយរឿងនយោបាយគេចោទថាអានឹងប្រឆាំងអានឹងក្បត់គេចេះចុះទៅវាខុសប្រទេសគេប្រទេសយើងវាខុសគ្នាកន្លែងហ្នឹង។